សម្រាប់បាទអឺ Pedro បាទ Fernandes ឬក៏យើងអាចនិយាយថា Dro Fernandes ហ្នឹងបាទរបស់បាសេឡូណាបាទបានផ្ទេរបាទទៅកាន់ប៉ារីសហើយបាទកុងត្រារហូតដល់2031ឯណោះបាទយ៉ាងណាមិញសម្រាប់បាទលោកឡាប៉ូតាបញ្ជាក់ថាបាទសម្រាប់ Dro គឺល្អបាទគឺគាត់មិននឹកស្មានទេបាទសម្រាប់ការចាក់ចេញរបស់គាត់ប៉ុន្តែភ្នាក់ងាររបស់ Dro គឺចង់ឲ្យ Dro ចាក់ចេញក៏ព្រោះតែការប្រកួតប្រជែងនៅបាសេឡូណាវាអាចនឹងតានតឹងសម្រាប់ Dro នៅក្នុងការបាទរីកលូតលាស់បាទអញ្ចឹងសម្រាប់បាទដ្រូក៏ត្រូវបានចាក់ចេញដែរមួយរយៈចុងក្រោយនេះសម្រាប់បាសេឡូណាក៏បានលក់ចេញនៅកីឡាករថ្នាលមួយចំនួនបាទអាចនិយាយបានថារកបានថវិកាច្រើនគួរសមផងដែរបាទអញ្ចឹងសម្រាប់បាសេឡូណាក៏មិនអន់នោះដែរបាទក៏យកកីឡាករផ្សេងផ្សេងបន្ថែមទៀតបាទទាំងនៅក្នុងតំបន់ការពារគឺយកបានពីររូបហើយបាទមានការពារស្លាប់បាទក៏ដូចជាតំបន់ការពារកដាលដែលខ្ញុំតែងក្រើនរំលឹកទៅកាន់ប្រិយមិត្តថាសម្រាប់បាសេឡូណាមានការខ្វះខាតនៅក្នុងតំបន់ការពារផងដែរ។